ខ្ញុំចូលចិត្តញ៉ាំស្ងោរម្រះប៉ុន្តែខ្ជិលច្រាំសាច់ញាត់ក្នុងម្រះហ្នឹងមែនតែនហ្មងណាបងប្អូនណាខ្លះដូចខ្ញុំកុំភ្លេច comment នៅក្រោមវីដេអូនេះម្នាក់មួយផងណាស្ងោរម្រះជាមួយសាច់មាន់នេះហាពេលធ្វើហើយញ៉ាំឆ្ងាញ់ជាងម្រះញាត់មួយសាច់ជ្រូកទៀតណាបងប្អូនមុននឹងស្ងោរខ្ញុំដាក់ខ្ទះឲ្យក្តៅលាងខ្ទឹមសឲ្យឡើងឈ្ងុយសិនទៅបងប្អូនមើលតែខ្ទឹមរបស់យើងហ្នឹងវារៀងឡើងឈ្ងុយតិចតិចហើយចាំយើងដាក់សាច់មាន់ចូលបងប្អូនសាច់មាន់ដែលយើងបានកាប់រួចហ្នឹងណាសម្រាប់សាច់មាន់ខ្ញុំប្រើវាជាមួយមាន់សាច់បងប្អូនខ្ញុំប្រើផ្លូវបន្ទាប់មកទៀតបន្ថែមវាជាមួយម្សៅស៊ុបអំបិលស្ករប៊ីចេងម្រេចសម្រាប់ប៊ីចេងចង់មកណែនាំបងប្អូនជាមួយប៊ីចេងរបស់ម៉ាក់អ៊ីអ៊ីប៊ីចេងនេះបងប្អូនប្រើដោយសុវត្ថិភាពដោយទំនុកចិត្តហ្មងដោយសារផលិតពីដើមអំពៅសុទ្ធ100%ជាប៊ីចេងដែលមានស្តង់ដារខ្ពស់ផលិតចេញពីប្រទេសកូរ៉េបើនិយាយពីតម្លៃវិញបងប្អូនធូរថ្លៃសមរម្យមែនតើហ្មងតម្លៃកញ្ចប់ទូចត្រឹមតែ10000រៀលកញ្ចប់ធំត្រឹមតែ15000រៀលទេអ្វីដែលសំខាន់ណាស់មានការទទួលស្គាល់ពីក្រសួងកូរ៉េនិងធានារ៉ាប់រងនៃក្រុមហ៊ុន Samsung ហើយបានចុះលេខបញ្ជីការពីចបផលរបស់ក្រសួងខ្មែរយើងថែមទៀតណាបងប្អូនបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់យកទៅលក់ដុំលក់រាយឬក៏ចែកចាយបន្តអីបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទ Telegram ខាងលើឬក៏បងប្អូនអាច chat ចុះ page ក្រុមហ៊ុនផ្ទាល់បានតែម្ដងណាបងប្អូនប៊ីចេរបស់ម៉ាក់អ៊ីងាយស្រួលចំណាំមែនតើបងប្អូនមានរូបសញ្ញាឆ្នាំងអីខ្មែរជាសម្គាល់ណាសាច់មាន់មួយម្រះហ្នឹងយើងឆាវាឲ្យចូលជាតិគ្នាសិនទៅបងប្អូនចាំយើងចាក់ទឹករងាស់វាណាម្រះជាមួយសាច់មាន់នេះបងប្អូនយើងអត់ប្រើពេលយូរទេយ៉ាងច្រើនតែ30នាទីនឹងបានញ៉ាំបាត់ហើយហើយបើសិនជាបងប្អូនចង់បានលឿនជាងនឹងទៀតដែរបងប្អូនចិត្តម្រះទូចទូចបានហើយអាហ្នឹងឆាប់បានញ៉ាំលឿនហ្មងខ្ញុំបន្ថែមវាជាមួយផ្សិតច្បើងដែរបងប្អូនស្ងោរម្រះអត់អាចចោលផ្សិតច្បើងបានទេសម្រាប់ខ្ញុំណាដាក់មួយគ្នាជាវិថាស៊ីមែនតែនហ្មងបងប្អូននេះអត់សូវចូលចិត្តល្វីងស្ងោរម្រះបែបខ្ញុំចេះហ่ะបងប្អូនកាន់តែពិសេសទៀតអត់សូវល្វីងទេណានិយាយមែនតែនណាជាចុងក្រោយខ្ញុំបន្ថែមវាជាមួយស្លឹកខ្ទឹមតិចតួចទៀតមកគឺរួចរាល់ជាការស្រេចបាត់ហើយវីដេអូស្ងោរម្រះជាមួយសាច់មាន់បានចាប់ហើយបងប្អូនបងប្អូនដែលពេញចិត្តវីដេអូនេះកុំភ្លេច share វីដេអូនេះទាំងអស់គ្នាណាអរគុណ។